ខ្ញុំមានជំងឺរឺដុំម៉ាស់ដំណុំអែមដូចជាដំសាច់ដំគិអកាពះពវៀននឹងរោគស្ត្រីគ្រប់ប្រភេទតែម្ដងបានយើងពីតម្លៃវិញគឺសមរម្យមែនតើមកកន្លោតម្លៃតែ 100 ទី 2 គីឡូថែមកន្លោទី 3 គីឡូទី 3 គីឡូថែមកន្លោទី 5 គីឡូភ្លាមៗហើយអ្នកណាខ្លះក៏មានបញ្ហាបបាក់បាត់ជើងបាត់ជើងអត់បាត់ជើងមកតិចតិចមានខ្លាំងណាស់ពុះខ្លាំងណាស់ដៃក៏អាចមកប្រើជាមួយនឹងលំអាត់ថ្នាំនេះបានបបាក់អត់ខ្លាំងទី 2 ខ្ញុំមានបញ្ហាដែលខ្ញុំចង់ថាមានកូនខ្សោយកលៀមខ្សែភ្លើងភេទក៏អាចមកប្រើជាមួយឈុតទាំងពីរនេះបានចាសម្រាប់ចំណាំជ័យនេះវិញមកចាស់ 30 ទី 2 ខែ 1 ស្រាសិនម្ដងដូចគ្នាមកដល់ 30 ទី 2 ខែ 1 ដូចគ្នារອບផលិតផលរបស់លោកគ្រូសុសេងហួរសុទ្ធតែមានការទទួលស្គាល់ជាពីក្រសួងសុខាភិបាលទាំងអស់ចា៎នេះគឺជាលេខរបស់ខាងរោងចក្រតឬអាចអ៊ីមបុកចូលក្នុងផែកដែលមានឈ្មោះថាសុសេងហួរទាំងអសរខ្មែរនិងអសរអង់គ្លេស បើសិនជាចង់បានរອບផលល្អតម្លៃសមរម្យជាងទ្រង់ចាក់សូមអញ្ជើញមកដល់រោងចក្ររបស់លោកគ្រូសុសេងហួរសូមអរគុណ